បាទបងប្អូនទាំងអស់គ្នាដែលសារថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំខ្មែរបាទអញ្ចឹងអត់មានតាណាឆ្ងាយទេគឺនាំបងប្អូននៅខាងស្រុកកំណើតខាងប្រពន្ធគឺធ្វើម្ហូបញ៉ាំជុំគ្នាបងប្អូនហើយម្ហូបថ្ងៃនេះគឺសបោបាយមែនទែនមានប្រហុកមានត្រីសដាយមានអីចឹងណាបងប្អូនមកសុទ្ធតែជាម្ហូបស្រស់ហែទាំងអស់បងប្អូនដោយសារតែធ្វើម្ហូបបែបហ្នឹងញ៉ាំជុំគ្នាគឺថាឆ្ងាញ់មែនទែនបងប្អូនបាទវាមិនសូវតលន់ណាណាបងប្អូនបាទអញ្ចឹងបងប្អូនអញ្ជើញទៅទស្សនាទាំងអស់គ្នាដូចតទៅបងប្អូនបាទសួស្ដីបងប្អូនបាទថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំថ្ងៃទី1ទោះថាមនុស្សមកទិញហូបនឹងមកទិញផ្លែឈើច្រើនមែនទេក្នុងសារថ្មីមនុស្សច្រើនណាស់ហើយអូដល់សាច់ជ្រូកសមុទ្រសុទ្ធថ្នោតអូកាលនោះមានថ្នោតថ្នោតមនុស្សច្រើនដល់ថ្ងៃនេះថ្នោតច្រើនណាក្នុងសាងនេះមនុស្សច្រើនផ្លែឈើលក់ដាច់មែនទែនផ្លែឈើណែនេះឃើញសបោសបោក្បាលត្រីហ្នឹងហើយសបោក្បាលត្រីសបោអីវិញអានេះគេហៅគេបងភ្លេចបាត់ហើយស្មាធោអានេះខាន5ដាក់កម្មវិធីរៀបចំសែនទេវតាឆ្នាំថ្មី
អឺកាលពីយើងនៅទូទូយបងឲ្យតែចេះចេះនេះនេះនេះតាមតានៅទូទូស្រួលខាងនេះនេះពងចាំនេះអូអានោះឆ្ងាញ់ណាណូអីគេណាសើមកកំប៉ុងវ៉ាតែបដាបបោហូហីតែបដាបបោហូហីតែបដាតមួយមិនចោះតផ្ទះយើងណាចោះគុកផ្ទះហ៎តែប្របីនៃខ្មែរយើងតតាំងពីណាពីណីមករៀងរាល់ឆ្នាំចូលឆ្នាំខ្មែរដែរតែទេវតាចោះហើយណាលីរិយាពីតូចខ្លាចអើនេះតាទេវតាខ្លាចទេវតាគាត់មកខ្លាចទៅណាលីណាលីខ្លាចទេឡើយចុះខ្លាចទេឡើយចុះខ្លាចទេចាំមើលរឿងទេវតាចាំមើលរឿងទេវតាដល់យប់បានរឿងទេវតាចេញនេះអឺតុកចាំងការីនេះយើងពេលថ្ងៃធម្មតាយើងយកធ្វើម្ហូបឥឡូវនេះយើងយកមកសែនទទួលទេវតាធំពេកដាក់អីក៏បានដែរអូចុះធំពេកអានេះគេហៅអីសុងជ័យអូមានលញ្ច្រាក៏ស្វាមានតមូហើយគេដោតតែខ្លួនអ្នកដើរតតខ្នងដៃតិចបើមិនចុះមុនក៏ទៅគេប្រកែកដោតទេណាណាមុនតែលោកឲ្យឯងដោតលោកមុនដោតខ្លួនឯងម៉ាក់លោកមុនមានអ្នកជួយអូអូថ្នមដៃបន្តិចល្អអូគេនិយាយទៅមេឃក្តៅមែនតែនបណ្ដោយអឺយប់នេះទេវតាចុះម៉ោង10បងប្អូនម៉ោង10យប់ណាអានេះតតថ្នមដៃបន្តិចអឺបងប្អូនទាំងអស់គ្នាជូនពរឆ្នាំថ្មីឲ្យសុខសប្បាយរស់ស៊ីមានបានទាំងអស់គ្នាយ៉ាឡូយឡូយម៉េចនិយាយពីក្តៅបែកញើសឡើងចោកហើយទេសួរបងប្អូនថ្ងៃនេះថ្ងៃ14ចូលឆ្នាំទី1ខ្ញុំអត់មានដំណើរកំសាន្តទៅណាទេសានទេបងប្អូនទៅចុះហើយខំនេះខ្ញុំយកសាច់ក្រកមកខ្ញុំយកកងងៀតត្រីកធរត្រីងៀតមកនៅមុខមហោបផ្សេងទៀតលោកបញ្ជូគ្រឿងចូលឆ្នាំគេគេសាដុតជ្រូកដុតកោឲ្យយើងបាទសាច់ក្រកអានឹងត្រីងៀតត្រីស្រីសដាយខ្ញុំប្រប៉ុណ្ណឹងបានអ្ហមត្រីសដាយអាឡាយយើងអូនខ្ញុំបងបានចាជាងកន្លះគីឡូអូនេះនៅនេះក៏រោបានខ្លួនឯងយកទៅចឹងណាយកមកងាដឹកត្រីនឹងអូអូអង្ការជីមីថាបាទដាក់មកពងហាវផងនេះបងលឺប៉ុណ្ណឹងឆាជ្រុកអូនេះទេវឆាទេវឆាពងហាវមកព្រឹកបាទឥឡូវនេះសាច់ក្រកឆ្អិនបានមកមុខហើយបងប្អូនត្រីកធរកោងៀតនេះត្រីកធរខ្ញុំយកមកពីផ្ទះជៀនបាទដោយសារតាពេលដែលជួបជុំគ្នាគឺថាសំឡេងប្រាច់គ្នាញ៉ៃញ៉ៃតិចឯងបងប្អូនបាទអញ្ចឹងក៏ឆ្លៀតបញ្ចូលសំឡេងខ្លះដាក់សំឡេងដើមខ្លះអញ្ចឹងណាបងប្អូនបាទហើយនេះផ្នែកខាងបងខាងប្រពន្ធខ្ញុំហ្នឹងគឺជំនាញឯងបងប្អូនបាទធ្វើម្ហូបដោយបងប្អូនឃើញវីដេអូមុនៗដែលឡាយចូលវីដេអូហ្នឹងបងប្អូនបាទឥឡូវយើងជៀនត្រីជៀនឲ្យហើយសិនបងប្អូនត្រីដែលសារតែប្រឡាក់នៅក្នុងទូទឹកកកនៅច្រើនអញ្ចឹងក៏យកទៅញ៉ាំជុំគ្នាហើយនេះអ៊ំក៏ធ្វើសម្លម្ជូរគ្រឿងត្រីសដាយបងប្អូនមកត្រីសដាយរោបានខ្លួនឯងទៀតអ្នកចិត្តខាងរោបានក៏យកឲ្យអញ្ចឹងណាឆ្ងាញ់ខ្លាំងមែនទេបងប្អូនមកគឺថាស្រស់ស្រស់តែម្ដងបងប្អូនហើយប្រហុកនេះគឺប្រហុកសាច់ទៀតណាប្រហុកធ្វើខ្លួនឯងទៀតបងប្អូនអើយរបស់តាមស្រុកស្រែជនបទគឺថា
ធ្វើខ្លួនឯងសឹងតែទាំងអស់តែម្ដងបងប្អូនបាទជួបជុំគ្នាមិនវាបារឿងធ្វើម្ហូបញ៉ាំអញ្ចឹងណាបងប្អូនបាទហើយយើងចាប់ផ្ដើមកូរគ្រឿងមកគ្រឿងជាមួយនឹងប្រហុកហ្នឹងគឺដាក់មកឆ្លក់ពេញផ្ទះតែម្ដងបងប្អូនបាទឈ្ងុយមែនទែនបងប្អូនហើយកូរគ្រឿងខាងនោះគឺអាំងប្រហុកប្រហុកអាំងខ្ចប់ជាមួយនឹងស្លឹកចេកអូសតើគ្រឿងពិសេសហែបងប្អូនមកដាក់មកគឺថាឈ្ងុយមែនទែនហើយនេះអ្នកអង្គុយចាំញ៉ាំបាយបងប្អូនមកច្រើនថ្ងៃនេះជួបជុំគ្នាល្អខ្លាំងមែនទែនបងប្អូនហើយគឺថាគ្រឿងនេះគឺគាត់បុកថ្មីថ្មីណាបងប្អូនបាទដាក់មកឈ្ងុយភីច្រើនមហូបដែលធ្វើនៅខាងពួកខ្ញុំធ្វើគឺថាគ្រឿងប្រើថ្មីថ្មីទាំងអស់តែម្ដងបងប្អូនមកកំរដែលថាទិញគ្រឿងគេយកមកធ្វើអញ្ចឹងណាបើយើងធ្វើខ្លួនឯងវាឈ្ងុយឈ្ងុយហើយគ្រឿងវាអត់ជូរអញ្ចឹងណាបងប្អូនមកមើលសាច់ត្រីសដាយបងប្អូនអើយក្ហមស្អាតមែនទែនដែលសារថាត្រីវាស្រស់អញ្ចឹងណាបាទអូបងប្អូនឃើញត្រីបែបនេះនឹកស្រុកនឹកស្រែដល់បងប្អូនបាទហើយនេះបាទចាប់ផ្ដើមដាក់ស្លឹក7មកបងប្អូនស្លឹក7ត្រួយ7នេះគឺផ្សំបាទតែងពីផ្សារខ្លះផ្សំខ្លួនឯងខ្លះដោយសារតែនៅតាមលបងភីច្រើនគឺមានដាំជាដើម7ដើមអីអញ្ចឹងណាបងប្អូនបាទឥឡូវយើងចាប់ផ្ដើមមកខាងនេះខាងញោមបងប្អូនភ្លាសាច់គោអូហើយជាមួយនឹងប្រហុកអាំងឈ្ងុយឈ្ងុយម្ហូបថ្ងៃនេះគឺអូឆ្ងាញ់បងឆ្ងាញ់ខ្លាំងណាបងប្អូនបាទដាក់គឺថាចោះបាយតែម្ដងណាមើលមាត់អ្នកភ្លក់ដឹងបងប្អូនប្រកាយហ្មងបាទថាមាត់ខ្ញុំទៅគឺទំនោរបាទមាត់ខាងនេះគឺទំនោរជាខ្ញុំទេបងប្អូនមាត់អូយឃើញបែបនេះគឺថាឃ្លានតែម្ដងណាតែខ្ញុំអ្នកបញ្ចូលសលេងក៏សឹងតែដូចថាឃ្លានម្ដងទៀតណាបងប្អូនបាទប្រកាយញ៉ាំជាខ្ញុំទៀតបងប្អូនអើយមើលមាត់និយាយចោះនិយាយឡើងគឺថាម្ហូបយើងចាប់ផ្ដើមឆ្អិនបដាបដាហើយបងប្អូនបាទមិនថាប្រហុកមិនថាសម្លម្ជូរបាទឆ្អិនហើយហើយនេះងាកមកមើលបាទការភ្លាបងប្អូនមកភ្លាសាច់គោអូសាច់គោនេះដាក់មកផុយល្អទៀតបងប្អូនបាទនេះយើងដូចថាយើងយកទឹកប្រហុកនឹងយើងគេថាគេដាក់មិនហ៎បងប្អូនខ្ញុំឮគេនិយាយដែរគេថាស្ដាប់អត់បានបាទបងប្អូនមកគេហៅថាបញ្ឆេះទឹកប្រហុកហ្នឹងណាបងប្អូនមកប្រហុកហ្នឹងយើងចិញ្ច្រាំមកយើងយកមកដាក់ជាមួយនឹងគ្រឿងនេះគ្រឿងដែលគេបុកម្ទេសបុកខ្ទឹមអីហ្នឹងបងប្អូនមកហើយដាក់ចូលខ្ទះទៅដាក់វារំងាស់មកបំពុះនឹងមកបន្តយើងយកមកចាប់ផ្ដើមភ្លាបងប្អូនមកអីប្លែកដែរតើបងប្អូនមកតែញ៉ាំទៅឆ្ងាញ់ម្យ៉ាងដែរបងប្អូនមកនេះជំនាញឯងបងប្អូនភ្លាបុកនេះបុកនោះអីមកហូបលេខ1ឯងបងប្អូនចាប់ថ្ងៃណាឲ្យបច្ចេកស្នាដៃបងប្អូនមើលម្ដងទៀតឥឡូវនិយាយចោះនិយាយឡើងមកហូបយើងឆ្អិនហើយបងប្អូនមកឆ្អិនទាំង2និង3មុខចាប់ផ្ដើមជួបជុំគ្នាគឺថាញ៉ាំទាំងអស់គ្នាតែម្ដងបងប្អូនអូចំចំចំចប់គឺថាឆ្ងាញ់ណាស់បងប្អូនមកប្រាជ្ញាគ្នាផងញ៉ាំផងបាយ2ឆ្នាំបងប្អូនអស់2ឆ្នាំអានេះយើងចាប់ផ្ដើមដួសគ្រឿងយើងមកបន្តយើងចាប់ផ្ដើមយកទៅភ្លាអញ្ចឹងណាបងប្អូនអរបានបាទនេះយើងចាប់ផ្ដើមដាក់បន្លែចូលហើយបងប្អូនបាទយើងច្របាច់សាច់គោនឹងឲ្យចូលជាតិជាមួយនឹងគ្រឿងដែលយើងដាក់មិញណាបងប្អូនមកទឹកប្រហុកមិញហ្នឹងឥឡូវយើងចាប់ផ្ដើមដាក់បន្លែចូលរួចបាទបងប្អូនមកងាយៗបងប្អូនមកចាប់បានញ៉ាំហើយក៏ងាយស្រួលធ្វើដែរបងប្អូនតនោមែនទេណាចាប់ផ្ដើមឲ្យបងប្អូនមកចាំមើលមាត់អ្នកញ៉ាំទាំងអស់គ្នាណាបងប្អូនបាទអូចាប់ចប់ចាប់ចប់ពិសេសហ្មងណាបងប្អូនឆ្ងាញ់បាទវីដេអូនេះគឺមានតែវីដេអូញ៉ាំតែម្ដងបងប្អូនមកជួបជុំគ្នាម្នាក់ធ្វើនេះម្នាក់ធ្វើនោះលឿនចាប់បានញ៉ាំបងប្អូនបាទហើយប្រហុកអាំងយើងក៏ឆ្អិនដែរបងប្អូននេះបាទម្ហូបសុទ្ធតែក្រៀមក្រំប៉ុន្តែដាក់មកគឺបាយអស់ទាំងឆ្នាំងតែម្ដងណាបងប្អូន
អូញ៉ាំណាបញ្ចូលសលេងទៀតស្អកកទេបងប្អូននៅសាហត់ដើរលេងសបាយផងអីផងជួបជុំគ្នាអញ្ចឹងណាបងប្អូនបាទនេះត្រីងៀតត្រីអីចូលពីផ្ទះទៅខ្លះអីខ្លះបាទយកតដាក់ញ៉ាំជុំគ្នាផ្សំគ្នាមិនតិចមិនតិចបានញ៉ាំណាបងប្អូនបាទហើយតាមពិតទៅសំឡេងក៏ត្រូវបញ្ចូលដែរបងប្អូននោះសារតែអូយវល់ដល់ជួបជុំគ្នាអញ្ចឹងណាបងប្អូនបាទហើយយើងមិនសូវជាអ្នកជំនាញបញ្ចូលសំឡេងទេបងប្អូនបាទធ្លាប់តែធ្វើវីដេអូមករៀលរៀលអញ្ចឹងណាដល់ពេលបញ្ចូលសំឡេងរៀងឆ្កោងខ្លះអីខ្លះក៏សូមអធិស្ឋានបងប្អូនអស់គ្នាផងដែរបាទអានេះចាប់ដើមញ៉ាំហើយបងប្អូនប្រហុកអាំងប្រហុកគ្រីមក្រោះបងប្អូនមកពេញតុកតែម្ដងណាបងប្អូនអូភ្លេចប្រាប់បងប្អូនមកមុខទៀតគឺចំហុយបាទប្រហុកជាមួយនឹងពងទាអូមហោប្រហុកទាំងអស់តែម្ដងឆ្ងាញ់បងប្អូនអើយដាក់មកគឺថាជាតិជាតិហ្មងណាហើយបងប្អូនដែលនៅក្រៅប្រទេសក៏សូមជូនពរបងប្អូនទាំងអស់គ្នាផងដែរបងប្អូនបាទដោយសារតែថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំនៅថ្ងៃទី1បងប្អូនទេវតាចុះមកគឺយើងរៀបចំបាទរៀនទេវតារៀនអីរួចក៏ឆ្លៀតទៅលេងជួបជុំបងប្អូនហើយបន្តមកស្អែកប្រហែលជាត្រូវបាទធ្វើមហោបទៅវត្តអញ្ចឹងណាបងប្អូនបាទគឺសบายបងប្អូនឃើញថាតាមវត្តតាមអីមនុស្សច្រើនខ្លាំងមែនទែនថ្ងៃនេះគឺស្ទះផ្លូវខ្លាំងណាស់បងប្អូនបាទបងប្អូនដែលចូលទៅទស្សនានៅ Channel Visit បាទឃើញហើយបងប្អូនបាទគឺថាមនុស្សច្រើនខ្លាំងមែនទែនគាត់តែខ្ញុំជិះពីបាទខាងឯកភ្នំមកដល់ផ្ទះខ្ញុំគឺ3ម៉ោងបងប្អូនបាទតែជិះរត់ដងត្រឹមតែ15នាទីទេយ៉ាងយូរយោបាទនេះយើងជិះឡើង 3-4 ម៉ោងបានមកដល់ផ្ទះបងប្អូនស្ទះពេញផ្លូវតែម្ដងបាទស្ទះខ្លាំងមែនទែនដោយសារតែនៅបាត់ដំបងយើងរៀបចំសង្ក្រានធំអញ្ចឹងមានបងប្អូនគាត់មកលេងច្រើនហើយស្រុកឯភ្នំគឺជាកន្លែងបាទតំបន់ដែលត្រូវលេងទៀតអញ្ចឹងគឺសបោអ្នកតលេងច្រើនខ្លាំងមែនទែនបងប្អូនបាទឥឡូវយើងចាប់ផ្ដើមមកមើលមាត់អ្នកញ៉ាំទាំងអស់គ្នាអូតនងខ្លាំងមែនទែនបងប្អូនបាទហើយវីដេអូនេះក៏មានមិនច្រើនដែរបងប្អូនបាទដោយសារតែឆ្លៀតធ្វើរបស់ញ៉ាំហើយក៏ឆ្លៀតថតចែកជូនបងប្អូនទាំងអស់គ្នាទស្សនាបាទចែកលេខក្តីស្រឡាញ់ក៏ដូចជាបាទដើម្បីបងប្អូនទាំងអស់គ្នាទស្សនាទៅបាទសប្បាយរីករាយក្នុងឱកាសចូលឆ្នាំខ្មែរយើងណាបងប្អូនបាទមានអីក្រៅពីជួបជុំគ្នាញ៉ាំបាយញ៉ាំអីបាទអង្គុយនិយាយគ្នាលេងទៅបងប្អូនដោយសារតែម្នាក់ម្នាក់គឺសម្រាប់ពីការងាររៀងខ្លួនណាបងប្អូនបាទគឺទំនេរបាទជួបជុំគ្នាម្នាក់ម្នាក់បើថាអត់ពេលចូលឆ្នាំពេលសារទៅទេគឺមិនងាយបានជួបគ្នាទេដោយសារតែសុទ្ធតែជាអ្នករវល់អញ្ចឹងណាបងប្អូនមករវល់ខ្លាំងមែនទែនរហូតដល់អត់មានពេលជួបគ្នាអញ្ចឹងណាបាទអរគុណបងប្អូនទាំងអស់គ្នាអូភ្លេចប្រាប់បងប្អូនមួយទៀតនេះបាទអ្នកភូមិគឺកាន់បាយយកមកញ៉ាំជុំគ្នាអញ្ចឹងបងប្អូនអ្នកមកចានចានយកមកញ៉ាំជុំគ្នាអូយកមកបូកហូបគ្នាទៅញ៉ាំបានច្រើនមុខអញ្ចឹងណាបងប្អូនបាទអរគុណបងប្អូនទាំងអស់គ្នា